គ្នានៅក្នុងថ្ងៃនេះខ្ញុំមកធ្វើពងត្រីខ្ញុំហុយជាមួយនឹងសាច់ជ្រូកចិញ្ច្រាំញ៉ាំនេះគ្រឿងផ្សំដែលខ្ញុំមានជាមួយនឹងពងត្រីអ៊ូឡើងល្អខ្លាំងមែនទែនពងត្រីរបស់យើងណាបន្តមកទៀតខ្ញុំមានជាមួយនឹងសាច់ជ្រូក3ជាន់ម្ដុំនេះមានពងទាតោះឥឡូវនេះចាប់ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាដំបូងឡើយខ្ញុំចាប់ដើមលាងពងត្រីនឹងសាច់ជ្រូកនេះស្អាតសិនអូយនេះពងត្រីរបស់យើងឡើងល្អខ្លាំងមែនទែនមកហ្មងណានេះឥឡូវនេះខ្ញុំចាប់ដាំកោសពងត្រីនេះឥឡូវនេះខ្ញុំចាប់ដាំបាយពងទានេះខ្ញុំចាក់ពងទាដែលបានក្លុកនេះចូលទៅក្នុងពងត្រីជាមួយនឹងសាច់ជ្រូកចិញ្ច្រាំបន្តមកទៀតខ្ញុំដាក់ស្លឹកខ្ទឹមខ្ទឹមក្រហមខ្ទឹមសទឹកត្រីស្ករសម្សៅស៊ុបអំបិលតាមទៀតខ្ញុំច្របល់វាឲ្យសាប់នេះឥឡូវហ្នឹងពងត្រីពងទារបស់យើងបានសព្វល្អហើយខ្ញុំចាក់វាដាក់នៅក្នុងសឹងចំហុយនេះបន្តមកទៀតខ្ញុំដាក់ពងទាពណ៌លឿងពីលើបន្តមកទៀតខ្ញុំរោយម្ទេសទុំពីលើនេះបន្តទៀតខ្ញុំចាប់ដាក់ដាក់ចំហុយThank you.
Nè, à lời nâng phong trời chìm hồi bao dân chứ anh ấy. Ôi, lắng chui mau món nó còn đâu chênh chứ nhé. Không được gì chân sân. Ôi, lắng trình hồn trong nhằm khăn mình tên món á. Takruch ma. Này, bông trai chúng hơi sụt chú rùa bao dưỡng cho anh hào ấy tờ nhau chú mới nhâm tặng ngọt này. Này, tọp chú mới nhâm bà lại tọp bao dưỡng, mình tỏ sợ hơi nhanh salad. Ôi, tôi nướng khá lặng mình tên mau muốn á. Mình bốm chú anh. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Bye bye!